បាទជំរាបសួរពុកម៉ែបងប្អូនបាទល្អលពូលមីងបាទជាទីគោរពពីខ្ញុំបាទសំណាងលោកឡានបាទជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយថ្ងៃនេះបាទខ្ញុំបាទទៅតែកាត់បានរយន្តបានថ្មីក្តៅបាទមកធ្វើការថតចែកជូនបាទទៅដល់ពុកម៉ែបងប្អូនបាទល្អលពូលមីងដែលកំពុងតែស្វែងរកបាទចង់ទិញរថយន្ត Mark Corolla ឆ្នាំ95បាទទុជិះជាលក្ខណៈគ្រួសារបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទទៅតែកាត់បានពីអ្នកជិះថ្មីតែម្ដងពុកម៉ែបងប្អូនបាទឡានពណ៌ស្លែខ្ចីតែម្ដងបាទឆ្នាំ95មកធ្វើការថតបត់បង្ហាញជូនពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទចង់ទិញទូជិះជាលក្ខណៈគ្រួសារបាទសម្រាប់ឡានមួយគ្រឿងនេះគឺមានឆ្នាំ95បាទពណ៌ស្លែផ្លាកលេខបាទភ្នំពេញបងប្អូនបាទអញ្ចឹងខ្ញុំបាទនឹងធ្វើការថត live លម្អិតជូនបាទទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទចង់ទិញទូជិះជាលក្ខណៈគ្រួសារតូចផងដែរបាទអញ្ចឹងកុំឲ្យចំណាយពេលយូរពុកម៉ែបងប្អូនបាទតាមដានជាមួយខ្ញុំបាទ2 3នាទី4 5នាទីបាទអំពីការថតលម្អិតបាទរថយន្តគ្រឿងនេះបាទដោយបងប្អូនមកឃើញបាទពណ៌គឺពណ៌ស្លែខ្ចីតែម្ដងបាទជាមួយនឹងសំបកកង់ថ្មីទាំង4គ្រាប់យ៉ាន់លេងស្អាតដូចរលជាស្រេចបាទសម្រាប់ឡាននេះបងប្អូនគឺធានាជូនបាទទាំងប្រអប់លេខសាច់ដែកទឹកថ្នាំគឺអត់មានបញ្ហាអីទាំងអស់បាទឡានគឺអត់មានប្រវត្តិបុកប៉ះឬក៏ស្ងោរដូរពណ៌អីទេបាទឡានពណ៌ស៊ីនទឹកថ្នាំស៊ីនតែម្ដងបាទជាមួយនឹងផ្លាកលេខភ្នំពេញ 2F 7829បាទផ្លាកលេខខ្ពស់ទៀតបងប្អូនបាទជាមួយនឹងឡានសាច់ដែកខ្ចីញញតែម្ដងនៅពណ៌ស្លែចឹងបងប្អូនមើលហើយចាប់អារម្មណ៍អាចធ្វើការទំនងបាទដើម្បីសួរព័ត៌មានលម្អិតបន្ថែមមកកាន់ខ្ញុំបានបាទសម្រាប់ឡាននេះគឺនៅស្រស់ស្អាតមែនទេដោយបងប្អូនមកឃើញនៅក្នុងវីដេអូហើយបាទឡានសាច់ដែកនៅខ្ចីតែម្ដងបងប្អូនបាទសម្រាប់ចង្គៀងខាងមុខគឺនៅភ្លឺថ្លាទាំងអស់ផងដែរអត់មានបញ្ហាទេបាទជាពិសេសគឺសំបកកង់គឺនៅថ្មីបងប្អូនទិញទៅគឺចំណេញថវិកាបាទមិនបាច់ចំណាយលុយថវិកាដូរសំបកកង់ទៀតទេបាទនៅថ្មីចេះតែម្ដងបងប្អូនបាទសំបកកង់គឺនៅថ្មីសាច់ដែកគឺនៅហាប់ណែនតែម្ដងបងប្អូនបាទសម្រាប់ឯកសារគឺរួចរាល់អស់ហើយបាទឈៀកពន្ធផ្លូវគឺបងរួចអស់ហើយអញ្ចឹងពុកម៉ែបងប្អូនយកទៅគឺមិនបាច់ចំណាយថវិកាអីទៀតទេបាទគឺបងប្អូនចាក់ទៅសាំងគឺប្រើប្រាស់តែម្ដងបាទជាមួយនឹងឡានទឹកថ្នាំស្អាតសាច់ដែកស្អាតបងប្អូនកម្រជួបបាទឡានមួយគ្រឿងនេះគឺនៅថ្មីស្អាតមែនទែនបាទសម្រាប់កង់គឺថ្មីទាំង4គ្រាប់បាទជាមួយនឹងស្តុបក្រោយគឺលេងស្តុបគុជខ្យងរួចជាស្រេចហ្នឹងបងប្អូនបាទស្តុបគុជខ្យងរួចជាស្រេចអញ្ចឹងនៅអែមមែនទែនអត់មានបែកបាក់អីទេបាទឡាននេះគឺមានបែកបាក់ស្លោកអីទេបាទជាមួយនឹងផ្លាកលេខជាពិសេសផ្លាកលេខភ្នំពេញ 2F បាទផ្លាកលេខខ្ពស់មែនទែនបាទអញ្ចឹងបងប្អូនមកឃើញស្តុបខាងក្រោយដូចគ្នាដែរបាទខាងនេះគឺនៅថ្មីទាំងអស់ផងដែរបងប្អូនអត់មានបញ្ហាទេបាទឡានគឺនៅថ្មីតែម្ដងបងប្អូនបាទសាច់ទឹកថ្នាំសាច់ដែកគឺនៅហាប់ណែនតែម្ដងបាទហាប់ណែនតែម្ដងអត់មានច្រេះអត់មានបុកប៉ះទេបាទឡាននេះធានាជូនបងប្អូនបាទអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចបាទមកមើលឡានផ្ទាល់នៅកន្លែងបងប្អូនបាទដើម្បីធ្វើការបើកឡានសាកក៏បានដែរមុននឹងសម្រាប់ចិត្តថាទិញឡានគ្រឿងនេះតែឡាននេះគឺនៅស្រស់ស្អាតមែនទែនបាទជាមួយលេខកូដបាទបងប្អូនលេខកូដកញ្ចក់បាទគឺនៅមួយជុំតែម្ដងអត់មានបញ្ហាទេបាទសម្រាប់គ្រឿងក្នុងបងប្អូនគឺបំពាក់ត្រីស្រោមពូកបាទស្រស់ស្អាតមែនទែនអត់មានប្រឡាក់ប្រឡូកទេបាទសាច់ជួរសាច់អីនៅថ្មីទាំងអស់ផងដែរបាទសាច់ដបូលអីនៅអែមមែនទែនបាទជាមួយនឹងស្រោមពូករីរលជាស្រេចកលុកកលៀតបាទនៅស្រស់ស្អាតឡាននេះបាទអត់មានពុកច្រេះទេបាទអញ្ចឹងសម្រាប់បងប្អូនពុកម៉ែបាទនៅតាមបណ្ដាខេត្តដែលបានឃើញហើយអាចសាកសួរនៅព័ត៌មានលម្អិតបន្ថែមបាទមកកាន់លេខទូរស័ព្ទបាទខ្ញុំបាទនឹងដាក់ខាងក្រោមវីដេអូបញ្ចប់ការ live ទៅបាទអញ្ចឹងក្លុកកលៀតសាច់ដែកបងប្អូនមកឃើញនៅខ្ចីតែម្ដងឡាននេះក្លុកកលៀតគឺអត់មានបញ្ហាទេបាទជញ្ជាំងទ្វារអីនៅអែមមែនទែនបាទហាប់ណែនអត់មានបាក់បែកទេបាទលេខទូនៅលេខតែមនៅមួយជុំបងប្អូនបាទតែមនៅមួយជុំតែម្ដងអត់មានបាត់តាណាទេបាទអញ្ចឹងក្លុកកលៀតសាច់ដែកបងប្អូនមកឃើញបាទគឺនៅភ្លឹងតែម្ដងបាទសម្រាប់ខាងមុខដូចគ្នាដែរបងប្អូនបាទខាងមុខគឺនៅថ្មីចេះតែម្ដងដូចគ្នាបាទក្លុកកលៀតអស់ទោះតែម្ដងឡាននេះបងប្អូនបាទឡានស្រស់ស្អាតបាទ Corolla ឆ្នាំ95បាទសាច់ដែកនៅខ្ចីញញតែម្ដងបាទជាមួយនឹងការតុបតែងគ្រឿងក្នុងគឺរួចរាល់ជាស្រេចអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ពេញចិត្តបាទអាចមកមើលបានឡានមួយគ្រឿងនេះបាទមិនខកបំណងទេបាទអញ្ចឹងរស់រានឡើងឡានស្អាតបាទក្លុកលៀតបាទជញ្ជាំងទ្វារទាំងសងខាងគឺនៅថ្មីទាំងអស់ផងដែរបាទនៅអែមបាទសម្រាប់គ្រឿងក្នុងបងប្អូនមកឃើញបាទគឺលេងស្រោមពូកទាំងមុខទាំងក្រោយបាទសម្រាប់ស្លាប់ព្រមសិនតិចគ្រឿងជួរក៏នៅទាំងអស់អត់មានបែកបាក់ទេបងប្អូនបាទស្លាប់ព្រមសិនតិចមួយញេប្រអប់លេខអូតូគឺអត់មានបញ្ហាទេបាទសម្រាប់កងតួសាំងកងតួគីឡូដូចគ្នាដែរបងប្អូនអត់មានបញ្ហាទេគឺនៅដំណើរការទាំងអស់ផងដែរបាទគ្រឿងជួរតាបឡូឯនៅថ្មីបាទនៅថ្មី
គឺអត់មានបញ្ហាទេជាជាងទ្វាសងខាងបាទនៅថ្មីទាំងអស់ផងដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចាត់ស្រឡាញ់ពេញចិត្តឡាន Corolla ឆ្នាំ95អញ្ចឹងរស់រានឡើងឡានមួយគ្រឿងនេះបាទដូចខ្ញុំបាននិយាយខាងដើមគឺឡាននៅស្អាតដោយបងប្អូនឃើញក្នុងវីដេអូហើយបងប្អូនអាចវិភាគមើលឡានដឹងបាទឡានស្អាតអត់មានបុកប៉ះទេបាទឡាននេះធានាជូនអញ្ចឹងខ្ញុំបាទនឹងនាំបងប្អូនមើលខាងក្រោយបន្តិចទៀតបាទប្លុកខាងក្រោយបាទអញ្ចឹងឡាននៅអេមែនទេបាទសម្រាប់ខាងក្រោយបងប្អូនមកឃើញបាទនៅជួរនៅកាវបាទនៅថ្មីមែនទេអត់មានបុកប៉ះទេបាទឡាននេះបាទកង់សកួរនៅថ្មីចេះតែម្ដងបាទនៅថ្មីចេះតែម្ដងធ្នេបាទនៅភ្លឹងបងឡានអត់មានពុកច្រេះទេបងប្អូនបាទខំនេះដូចគ្នាដែរបាទសាច់ដែកក៏នៅស៊ីនតែម្ដងបងប្អូនបាទអត់មានពុកច្រេះទេបាទនៅខ្ចីញញតែម្ដងអញ្ចឹងបងប្អូនចាប់អារម្មណ៍អាចមកមើលបានបាទនេះខំនេះដូចគ្នានៅស៊ីនតែម្ដងបងប្អូនបាទទឹកថ្នាំក៏នៅស៊ីនមួយជុំតែម្ដងអញ្ចឹងសម្រាប់ពួកម៉ែបងប្អូនបាទដែលចាប់អារម្មណ៍ឡានគ្រឿងនេះរស់រានឡើងបាទឡាននៅស្អាតថ្មីបាទសាច់ដែកអត់មានបុកប៉ះហើយអត់ច្រេះពុកទេបាទម៉ាស៊ីនចេះអត់មានបញ្ហាដែរបងប្អូនបាទអញ្ចឹងឡានគ្រឿងនេះក៏នៅមួយសិតតែម្ដងមួយសំណុំតែម្ដងបងប្អូនបាទអញ្ចឹងនៅថ្មីបាទអញ្ចឹងមកមើលខាងប្លុកម៉ាស៊ីនវិញម្ដងបាទនេះគឺជាប្លុកម៉ាស៊ីនបាទ Corolla ឆ្នាំ95បងប្អូនបានឃើញបាទនៅថ្មីតែម្ដងអត់មានប្រវត្តិរុះរើម៉ាស៊ីនទេបាទហើយក៏អត់មានប្រវត្តិប្រើហ្គាសដែរបាទគឺនៅម៉ាស៊ីននៅស៊ីនតែម្ដងសម្រាប់សាច់ដែកក្លូកូលៀតបាទសងខាងធ្នឹមឯនៅថ្មីទាំងអស់បាទអត់មានបញ្ហាទេបងប្អូនអញ្ចឹងសាច់ដែកនៅខ្ចីញញតែម្ដងបាទគល់បូមនៅខ្ចីញញបាទនិយាយទៅឡាននេះក៏នៅស្អាតអត់មានបុកមានប៉ះអញ្ចឹងសម្រាប់បងប្អូនបាទដែលស្រឡាញ់ Corolla បាទឡានគ្រឿងនេះក៏នៅថ្មីនៅស្អាតសម្រាប់ព័ត៌មានល្អិតបងប្អូនអាចទំនាក់ទំនងមកកាន់លេខខ្ញុំបាទបានបាទអញ្ចឹងខ្ញុំបាទធ្វើការថតបាទគ្រប់លេខជ្រុងជ្រោយជូនបងប្អូនហើយបាទអញ្ចឹងបងប្អូនមានចម្ងល់អីឬក៏ចង់ដឹងសាកសួរព័ត៌មានលម្អិតបន្ថែមបាទអាចធ្វើការសាកសួរមកកាន់លេខខ្ញុំបាទបានដែលមាននៅខាងក្រោមវីដេអូបាទអញ្ចឹងខ្ញុំបាទជាចុងក្រោយខ្ញុំបាទក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទមុនខ្ញុំបាទជម្រាបលាសម្រាប់ពុកម៉ែបងប្អូនបាទអ៊ំពមីនថ្មីដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទដើម្បីគាំទ្រ channel ខ្ញុំបាទម្នាក់មួយហើយក៏ដើម្បីបងប្អូនទទួលបាននូវព័ត៌មានបាទអំពីរថយន្តមីទឹកដូចជាតម្លៃល្អនិងម៉ាកផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទខ្ញុំបាទសំណាងសូមអរគុណបាទនឹងសូមជម្រាបលា